all of your schemes, the enemies that you have made every single day of your mission. What results did you expect? That your child will be born into this was our family's hope. សាច់រឿងក៏និយាយត្រឡប់ទៅកាន់អតីតកាលបន្តិចប្រទេសអេស្ប៉ាញ1702ដែលនីកូឡាសនិងអ៊ីឡាចាបានកំពុងតែធ្វើដំណើរមកទីក្រុងតាមរកប្អូនប្រុសម្នាក់ដែលមានឈ្មោះថាខូលមៃខើសិនដែលគេបានដុតកំទេចទីក្រុងទាំងមូលនិងបានសម្លាប់មនុស្សអស់ជាច្រើនបង្កភាពវឹកវរនៅទីក្រុងប្រទេសអេស្ប៉ាញមួយនឹងឯងអ៊ីឡាចានិងនីកូឡាសក៏បានប្រាប់ខូលឲ្យរត់ទៅជាមួយនឹងពួកខ្លួនព្រោះថាឥឡូវនេះគឺឪពុកមៃខើសិនកំពុងតែតាមប្រមាញ់ពួកគេហើយខូលគេមិនបានខ្លាចទេព្រោះគេដឹងថាឪពុកមៃខើសិនគឺត្រូវការតែជីវិតរបស់នីកូឡាសប៉ុណ្ណោះហើយគេក៏បានអស់សំណើចភ្លាមនឹងនីកូឡាសក៏បានយកកូនកំបិតមកចាក់ចូលបេះដូងរបស់គេដាក់ឲ្យគេនៅក្នុងក្តារមឈូសតែម្ដងព្រោះតែខឹងនឹងគេនិយាយមិនស្ដាប់ថែមទាំងនិយាយឌឺដងឲ្យខ្លួនទៀតត្រឡប់មកមើលខូលពេលបច្ចុប្បន្ននេះវិញគឺវិញ្ញាណរបស់គេស្ថិតនៅក្នុងរាងកាយរបស់ខាឡេបនេះឯងបាទហើយគេនៅតែមិនចោលអាចរឹករលៀមនឹងដដែលឲ្យតែឃើញស្រីស្រីស្របពេលនឹងដែរគេក៏បានឃើញដាវីណាល្មមចំណែកអ៊ីឡាចាបានមកកន្លែងនាងហេលីស្នាក់នៅស្រាប់តែបានឃើញនារីម្នាក់ដេកស្លាប់ដែលតាមពិតគឺនាងហេលីបានសម្លាប់ដើម្បីបំពេញការស្រេកឃ្លានឈាមរបស់គ្នាព្រោះពេលនេះនាងបានក្លាយទៅជាវីមផែអឺពាក់កណ្ដាលនិងមនុស្សចចកពាក់កណ្ដាលដែលគេហៅថា Hybrid នឹងឯងអតចរិតរបស់នាងគឺខុសពីមុនស្រឡះគឺមិនមែនជាកូនចចកខ្ជូតខ្ជូតដូចមុនទៀតទេធ្វើឲ្យអ៊ីឡាចាសម្លឹងមើលចំហមាត់ធ្លុងតែម្ដងព្រោះតែនាងព្រមទទួលស្គាល់ថាខ្លួនជា Vampire Hybrid ប៉ុន្តែអ៊ីឡាចាគាត់មិនចង់ឲ្យនាងក្លាយជា Hybrid ដែលមានចរិតសាហាវពិបាកប្រដៅដូចជាបូនប្រុសខ្លួននោះទេបន្ទាប់មកអ៊ីឡាចាគាត់ក៏បានចូលមកណែនាំនីកូឡាសឲ្យជួយមើលថែនាងហេលីក៏មិនដោយឲ្យនាងធ្វើអ្វីតាមតែអំពើចិត្តប៉ុន្តែនីកូឡាសគេហាក់បីដូចជាមិនសូវបារម្ភខ្វល់ខ្វាយអីនោះទេព្រោះថានាងអាចមើលថែខ្លួនឯងបានហើយចំពោះអ៊ីឡាចាគឺគាត់ចង់ឲ្យហេលីនាងក្លាយជាម្ដាយល្អម្នាក់សម្រាប់កូនរបស់គេប៉ុណ្ណោះពេលនេះដែរអ៊ីឡាចាក៏បានមកអង្កេតមើលម៉ាសែលដែលកំពុងតែនិយាយបង្ហាត់បង្ហាញពីលក្ខណៈពិសេសរបស់ Vampire ទៅក្រុមមនុស្សដែលបាក់ទឹកចិត្តដើម្បីបញ្ចុះបញ្ចូលពួកគេឲ្យក្លាយជាកូនតាហានថ្មីដូចជាកូនតាហាន Vampire អញ្ចឹងបាទហើយបន្ទាប់មកអ៊ីឡាចាគាត់ក៏បានសម័យទៅកាន់អតីតកាលដែលម៉ាសែលជាក្មេងម្នាក់ត្រូវឪពុកតែងតែវាធ្វើបាបគេហើយគាត់និងនីកូឡាសក៏បានយកមកនៅជាមួយតាំងពីតូចស្រមៃនៅពេលដែលគាត់បានបង្ហាត់ឲ្យគេចេះលេងនៅព្យាណូប៉ុន្តែអ្វីដែលគាត់មិននឹកស្មាននោះគឺនីកូឡាសបានច្រណែនគាត់ដែលម៉ាសែលចូលចិត្តគាត់ជាងខ្លួនឯងដែលធ្វើឲ្យបងប្អូនទាំងពីរនាក់មានការអអន់សពន់ចិត្តជាមួយនឹងគ្នាដើម្បីកុំឲ្យខ្លួនឯកាម្នាក់ឯងនោះគឺនីកូឡាសបានដកកំបិតស្ទែកចេញពីខូលប្អូនប្រុសរបស់គេវិញត្រឡប់មកពេលនេះវិញគឺម៉ាសែលគេបានត្រៀមរៀបចំកម្លាំងថ្មីរបស់គេដើម្បីទប់ទល់នឹងពួកថ្មប់ដែលមានហាវេសហ្គើស្នងមកថ្មីថ្មីបន្តបន្ទាប់ក៏ដូចជាក្រុមចចកព្រោះមិនដឹងថាសង្គ្រាមធំនឹងកើតឡើងម្ដងទៀតនៅពេលណានោះទេហើយអ៊ីឡាចាក៏បានមកជួបជាមួយនឹងម៉ាសែលព្រោះចង់ឲ្យគេជួយរឿងមួយគឺពឹងឲ្យគេទៅជួបនឹងដាវីណាដើម្បីស្នើសុំឲ្យនាងជួយប្រើវេទមន្តដើម្បីស្វែងរកកំបិតវាយអុកស្ទេកព្រោះតែម៉ាសែលតែម្នាក់ប៉ុណ្ណោះដែលនាងដាវីណាបានទុកចិត្តហើយក្រឡេកមកមើលដាវីណានៅពេលនេះគឺនាងកំពុងតែរៀនរកវិធីកាត់ផ្តាច់ចំណងជីវិតពី Original Vampire នៅក្នុងសៀវភៅមេធ្មប់គឺបានន័យថាបើនាងព្រមឲ្យ Mikealson ចេញទៅសម្លាប់ Nicholas ប្រកាសជាម៉ាសែលនឹងជួក៏ត្រូវស្លាប់ទៅតាមដូចគ្នាដោយសារតែពួកគេគឺជា Vampire ដែលនីកូឡាសជាអ្នកបង្កើតចំណែក Mikealson ដែលជាឪពុកតាមសម្លាប់កូនខ្លួនឯងនេះក៏កំពុងតែព្យាយាមនិយាយបញ្ចុះបញ្ចូលនាងដាវីណាឲ្យជួយឆាប់ដោះលែងគេទៅគេនឹងសន្យារកវិធីជួយមិត្តភ័ក្តិនាងវិញប៉ុន្តែនាងដាវីណាមិនល្ងង់ពេកទេដែលព្រមជឿទៅលើ Mikealson ហើយភ្លាមហ្នឹង Caleb ក៏បានផ្ញើសារណាត់ជួបនាងនៅខាងក្រៅរួចនាងក៏បានប្រញាប់ដើរចេញទៅតែម្ដងប៉ុន្តែតាមពិតគឺខាឡេបបានលបចូលមកដើម្បីចង់ដឹងថានាងមកធ្វើអីនៅទីហ្នឹងប៉ុន្តែគេមិនអាចចូលទៅក្នុងបន្ទប់អាធិកនៅក្នុងព្រះវិហារនោះបានទេដោយសារតែមានមន្តអាគមឃុំក្រងចំណែកឯអេសទើរដែលជាម្ដាយមេធ្មប់ក៏បានប្រាប់ឲ្យខូលឲ្យបន្តតាមដាននាងដាវីណាបន្តទៀតរហូតទាល់តែដឹងថានាងកំពុងតែលាក់អីនៅក្នុងបន្ទប់អាធិកនៅក្នុងព្រះវិហារមួយនោះ
ហើយពេលនេះមេថ្មអេស្ទ័រនាងបានប្រម៉ែប្រមូលក្រុមចចកផ្សេងទៀតជាច្រើនមកចូលរួមជាមួយនឹងនាងក្នុងការដោះដូរជាមួយនឹងជញ្ជីន Moonlighting ទៅឲ្យក្រុមចចកទាំងអស់នោះដោយឲ្យកូនចៅថ្មប់របស់នាងខំផលិត Moonlighting ទាំងយប់ទាំងថ្ងៃនៅពេលណាជញ្ជីនផលិតរួចហើយនាងនឹងប្រាប់ពីចំណុចខ្សោយរបស់ពួក Vampire ដែលនៅក្នុងពេលនេះ Nicholas និងនាង Haley ក៏បាននាំគ្នាមកស្វែងរកក្រុមចចក Oliver នៅតំបន់ទន្លេ Bayou ដើម្បីបញ្ចុះបញ្ចូលពួកគេមុនពេលដែលក្រុមពួកថ្មប់មកបញ្ចុះបញ្ចូលបានមុនបន្ទាប់មក Haley ក៏បានប្រកែកគ្នាជាមួយនឹង Nicholas ព្រោះតែគេចូលចិត្តបញ្ជានាងគ្រប់ពេលនឹងបានស្ដីបន្ទោសថាគេមិនយល់ចិត្តថានាងកំពុងតែនឹកកូនរបស់នាងប៉ុណ្ណានោះទេហើយ Nicholas ក៏បានបញ្ជាក់ពីអារម្មណ៍របស់គេនៅពេលនេះដែរគឺមិនខុសពីនាងទេគឺកំពុងតែការពារកូនស្រីពីសត្រូវគ្រប់បែបយ៉ាងទោះបីជាគេត្រូវបដូរជីវិតក៏ដោយហើយក៏កំគិតថាគេជាឪពុកគ្មានទំនួលខុសត្រូវឲ្យសោះបន្ទាប់មក Haley ក៏បានហិតក្លិននៅអាវកញ្ចាស់មួយនៅក្បែរនឹងដើម្បីស្រង់ក្លិនថាពួកក្រុម Oliver បានចាក់ចេញទៅដល់ទីណានិងលាក់ខ្លួននៅកន្លែងណាចំណែក Elijah ក៏កំពុងតែមកពឹងពាក់ Marcel ឲ្យជួយស្វែងរក David ណាដើម្បីបញ្ចុះបញ្ចូលនាងឲ្យជួយរកកំបិត Wire of Stake តែ Marcel ក៏បានស្នើសុំឲ្យ Elijah ទុកឲ្យគេធ្វើរឿងនេះតែម្នាក់ឯងបានហើយកុំបង្ហាញខ្លួនឲ្យនាងដាវីណាបានឃើញព្រោះថានៅពេលនេះនាងមិនទុកចិត្តអ្នកណាក្រៅពីខ្លួនគេនោះឡើយអេឡាចាគាត់ក៏បានស្រមៃឃើញពីអតីតកាលនីកូឡាសជឿទុកចិត្តនិងស្រឡាញ់ទៅលើម៉ាសែលខ្លាំងពេករហូតធ្វើឲ្យបងប្អូនពួកគេទាំង3នាក់បានឆ្លោះប្រកែកគ្នាដែលនីកូឡាសចង់កំចាត់បងប្អូនប្រុសខ្លួនដែលមានឈ្មោះថាខូលឲ្យដេកនៅក្នុងក្រាមមឈូសព្រោះតែខូលមិនពេញចិត្តទៅលើម៉ាសែលបន្ទាប់មកដាវីណាក៏បានមកជួបនឹងម៉ាសែលតាមការណាត់របស់ពួកគេទាំងពីរនាក់ហើយពួកគេក៏បាននឹករលឹកគ្នាដែលបានបែកគ្នាជាយូរមកហើយបន្ទាប់ពីសួរសុខទុក្ខគ្នារួចម៉ាសែលក៏បាននិយាយលួងលោមដាវីណាឲ្យនាងជួយប្រើវេទមន្តដើម្បីបង្ហាញផ្លូវទីតាំងនៃកំបិត Wire of Stake នឹងឯងដោយម៉ាសែលបានបញ្យល់ថាប្រសិនបើកំបិតនោះធ្លាក់ទៅនៅក្នុងដៃសត្រូវបងប្អូន Original ហើយបើសិនជាពួកគេមានគ្រោះថ្នាក់រូបខ្លួនក៏មានបញ្ហាដូចគ្នាដាវីណានាងក៏បានតបទៅវិញថាកំបិត Wire of Stake នោះគឺមិនមានអ្នកណាយកមកប្រើទេគឺវានៅកន្លែងសុវត្ថិភាពហើយក្នុងចិត្តរបស់នាងគឺមិនចង់ឲ្យកំបិតនោះទៅដល់ដៃបងប្អូនទាំងពីរអ្នកនឹងទេព្រោះតែនាងគិតថាពួកគេគឺជាបិសាចជញ្ជក់ឈាមដែលមានចិត្តសាហាវប្រៃផ្សៃភ្លាមនឹងអ៊ីឡៃចាក៏បានបង្ហាញខ្លួនភ្លាមនិងបាននិយាយទៅកាន់ដាវីណាថានាងនិយាយបែបហ្នឹងគឺខុសហើយគាត់ចង់បានកំបិតនោះមកវិញគឺគ្រាន់តែចង់ការពារក្រុមគ្រួសាររបស់គាត់ប៉ុណ្ណោះមិនបានទៅធ្វើបាបអ្នកណានោះទេតែដាវីណានាងនៅតែមិនព្រមព្រោះនាងដឹងថាពួកគេទាំងពីរឲ្យតែបានសុខខ្លួនឯងគឺមិនខ្វល់ពីក្តីសុខអ្នកណាទាំងអស់ហើយនៅពេលនេះគឺជាកម្មនៅអ្វីដែលគេបានភ័យខ្លាចសម្រាប់ខ្លួនឯងវិញម្ដងអ៊ីឡាចាគាត់ក៏បានគិតភ្លាមឃើញថាតាមពិតប្រាកដជានាងដឹងថាកំបិត Wire of Stake នៅឯណាហើយតែគាត់ឆ្ងល់រឿងម្យ៉ាងហេតុអីនាងនៅតែមិនខ្លាចប្រការប្រឈមនឹងគ្រោះថ្នាក់ដល់ខ្លួនឯងចំណែកនីក្លាសនិងនាង Haley ក៏បានរកឃើញទីតាំងក្រុមចចក Oliver ហើយនាងក៏បានទៅនិយាយជាមួយនឹង Oliver អំពីការគ្រប់គ្រងក្រុមចចករបស់ពួកគេសារជាថ្មីដែលនាងធ្វើជាអ្នកដឹកនាំភ្លាមនឹង Oliver ក៏បានអស់សំណើចទៅកាន់នាង Haley និងបាននិយាយថានៅពេលនេះគឺនាងមានឈាមនៅក្នុងខ្លួនពាក់កណ្ដាលជា Vampire ទៅហើយហេតុអ្វីត្រូវឲ្យគេទុកចិត្តនោះបើសិនជាគេព្រមធ្វើតាមនាងគេសុខចិត្តទៅធ្វើតាមពួកមនុស្សថ្មប់វិញល្អជាងភ្លាមនឹងនីកូឡាក៏បានខឹងយ៉ាងខ្លាំងនឹងប្រមានឲ្យគេដឹងដៃម្ដងនាង Haley ក៏បានស្រែកប្រាប់ឲ្យនីកូឡាបញ្ឈប់ហើយនីកូឡាក៏បាននិយាយទៅកាន់ពួកក្រុមចចក Oliver ទាំងអស់ថានៅពេលនេះមេរបស់ពួកឯងគឺនាង Haley នឹងឯងគឺត្រូវតែស្ដាប់នាងតែម្នាក់គត់មិនមែនមកបញ្យលទេបាទគឺមកបង្ខំតែម្ដងជំនាញអេម៉ាសែលនិងអេឡាចាកំពុងតែពិភាក្សាគ្នាធ្វើយ៉ាងណាដើម្បីឲ្យដាវីណាប្រគល់នៅកំបិត Wire of Stake ត្រឡប់មកវិញហើយម៉ាសែលក៏បានស្នើសុំម្ដងទៀតថារឿងនេះទុកឲ្យគេធ្វើការម្នាក់ឯងបានហើយប៉ុន្តែគឺគេត្រូវការពេលវេលាធ្វើយ៉ាងណាឲ្យដាវីណានាងទុំចិត្តព្រមជួយមកហើយម៉ាសែលក៏បាននិយាយថាការមិនទុកចិត្តមកលើខ្លួនបែបហ្នឹងហើយបានជាគ្រួសារ Original បៃបាក់គ្នារាប់សតវត្សហ្នឹងសម្ដីមួយម៉ាត់នេះធ្វើឲ្យអេឡាចាបាននឹកឃើញភ្លាមនៅអតីតកាលរបស់ម៉ាសែលនៅពីក្មេងដែលក្រុមគ្រួសាររបស់គេបានយកមករស់នៅជាមួយដំបងបងប្អូនទាំង3នាក់
គឺខូលដែលជាប្អូនប្រុសពៅបានធ្វើបង្រៀនឲ្យម៉ាសែលខ្លាយជាវីមផែអឺម្នាក់ចិត្តដាច់សាហាវសម្លាប់មនុស្សដូចជាខ្លួនខណៈពេលដែលអេលីចាចូលមកឃាត់ក៏ស្រាប់តែនីក្លាស់ចេញមកពីក្រោយដើម្បីឃាត់ពួកគេទាំងពីរដែរហើយស្របពេលហ្នឹងនីក្លាស់ក៏បានចាក់កំបិតទៅលើប្អូនប្រុសបង្កើតដែលមានឈ្មោះថាខូលឲ្យដេកនៅក្នុងក្តារមឈូសចាប់ពីពេលហ្នឹងឯងហើយនេះក៏ដោយសារតែរឿងម៉ាសែលប៉ុណ្ណោះចំណែកឯតាមៃខឺសិនដែលជាឪពុករបស់វីមផាអឺប្រមាញ់បងប្អូនពួកគេនេះរាប់សតវត្សរ៍នឹងហើយកំពុងតែជាប់ឃុំដែលមិនអាចចេញទៅណាបានរួចហើយដាវីណានាងក៏មិនទាន់ព្រមទទួលសំណើរបស់មៃខឺសិនដែរគឺនាងកំពុងតែរៀននៅវិធីដោះស្រាយនៅវេទមន្តថ្មប់កំពូលរបស់ប្រពន្ធរបស់គេដើម្បីឲ្យខ្សែស្រឡាយរបស់នីក្លាស់និងអេឡាយចាផ្ដាច់ចេញពីគ្នាបានហើយនៅពេលដែលនាងធ្វើបានជោគជ័យគេនឹងដោះលែងតាមៃខឺសិនហ្នឹងហើយនៅគណៈពេលនេះនីក្លាក៏បានដើរមកចូលឈានបណ្ណឋានតែម្នាក់ឯងដោយមិនខ្លាចពួកថ្មប់នោះឡើយនឹងបានស្រែកអាឡូអាឡារោពួកថ្មប់ភ្លាមហ្នឹងក្រុមចចកដែលចូលដៃជាមួយនឹងម្ដាយថ្មប់របស់ខ្លួនក៏បានចេញមកព័ទ្ធទៅលើនីក្លាប៉ុន្តែនីក្លាហាក់បីដូចជាមិនញញើតនឹងពពួកចចកកំពេកកំប៉ុកហ្នឹងទេបន្ទាប់មកនីក្លាក៏បានស្រែកម្ដងទៀតថាមេថ្មប់របស់ពួកឯងនៅឯណាហេតុអីបានជាហ៊ានបង្កើត Moonlighting ដោយគ្មានការអនុញ្ញាតពីគេនោះយើតើមានការសុំអនុញ្ញាតពីគេទៀតបាទបន្ទាប់មកអេស្ទើរដែលជាមេធ្មប់នៅក្នុងគ្រឿងកាយរបស់ខាស៊ីក៏បានអញ្ជើញនីក្លាសឲ្យចូលទៅក្នុងផ្ទះដើម្បីពិភាក្សាគ្នានៅពេលដែលនីក្លាសបានផឹកភេសជ្ជៈដែលខាស៊ីបានធ្វើឲ្យធ្វើឲ្យគេមានអារម្មណ៍ថាភេសជ្ជៈមួយកែវនេះរសជាតិដូចជាម្ដាយខ្លួនធ្វើឲ្យខ្លួនបានផឹកនៅពីក្មេងអញ្ចឹងខាស៊ីក៏បានបញ្យល់ទៅនីក្លាថានាងគ្រាន់តែចង់ឲ្យមានសន្តិភាពនៅក្នុងទីក្រុងញូអូលីននេះប៉ុណ្ណោះមិនបានធ្វើជាសត្រូវជាមួយនឹងវីមផែអឺនោះទេចំណែកអេខូលគេកំពុងតែធ្វើតាមបញ្ជារបស់ម្ដាយថ្មប់ខ្លួនធ្វើយ៉ាងណាតាក់ចិត្តដាវីណាឲ្យបានដើម្បីចង់ដឹងថានាងកំពុងតែលាក់អ្វីនៅក្នុងបន្ទប់ព្រះវិហារនោះដែលស្របពេលនឹងដែរក៏ម៉ាសែលបានខលមកកាត់សង្វាក់គឺប្រាប់នាងថាកំពុងតែមានមនុស្សឃ្លាំមើលនាងហើយតែដាវីណាហាក់បីដូចជាមិនខ្លាចទេរួចក៏បានដើរចូលទៅក្នុងមិនស្ដាប់ម៉ាសែលបញ្យលនោះឡើយនិយាយមិនទាន់ចប់ពីមាត់ផងនាងក៏បានដើរចូលទៅក្នុងហាងដើម្បីជួបជាមួយនឹងខូលស្រាប់តែមានមនុស្សចចកមួយក្រុមកំពុងតែសម្លឹងមកមើលនាងហើយដាវីណាក៏បានប្រើវេទមន្តរបស់ខ្លួនភ្លាមៗតែដូចជាមិនសូវមានប្រសិទ្ធភាពចំពោះមនុស្សចចកទាំងអស់នោះឡើយដោយសារតែពួកគេមានពាក់ចិញ្ចៀន Moonlighting ដាវីណានាងមិនដឹងធ្វើយ៉ាងណាទៀតទេរួចនាងក៏បានប្រើកងដៃវេទមន្តរបស់នាងដែលឃុំវិញ្ញាណរបស់តាមៃខូសិននោះដើម្បីហៅឲ្យគេមកជួយនាងភ្លាមៗបន្ទាប់មកខូលក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញឪពុកមៃខូសិនរបស់ខ្លួនសារជាថ្មីហើយមួយសតុក្រោយមកស្រាប់តែមានចចកម្នាក់បានធ្វើឲ្យកងដៃវេទមន្តរបស់នាងជ្រុះចេញទៅបាត់តាមៃខូសិនឃើញបែបនឹងភ្លាមធ្វើឲ្យគេមានសង្ឃឹមដូចជាកើតម្ដងទៀតអញ្ចឹងបន្ទាប់មកបំរុងតែខំជញ្ជក់ឈាមនាងដាវីណាប៉ុន្តែសំណាងល្អអ៊ីឡៃចាក៏បានមកជួយទាន់គ្រាន់តែឃើញឪពុករបស់ខ្លួននៅរស់ភ្លាមអ៊ីឡៃចាបើកភ្នែកធំៗដូចជាជួបខ្មោចអញ្ចឹងដែលធ្វើឲ្យគេឆ្ងល់ខ្លាំងមែនទែនដោយមិនចាំបងអងយូពួកគេទាំងពីរក៏បានប្រយុទ្ធគ្នាយ៉ាងណានៅតែមិនឈ្នះតាមៃខូសិនហើយតាមៃខូសិនក៏បានយកកំបិតចេញមកបំរុងចាក់អ៊ីឡៃចាម៉ាសែលក៏បានចេញមកជួយដាវីណានៅពេលនោះដែរម៉ាសែលក៏បានជួយរកងដៃវីតាមីនឲ្យនាងហើយអ៊ីឡៃចាប៊ីសតែត្រូវឪពុកខ្លួនចាក់សម្លាប់ទៅហើយតែបានដាវីណាជួយទាន់ពេលវេលាហេងវិនបាទអ៊ីឡៃចាក៏បានសម្លឹងទៅមើលខូលប៉ុន្តែដូចជាមិនស្គាល់ថាគេជានរណាទេមកមើលការជួបរវាងនីក្លាសនិងម្ដាយបង្កើតដែលជាមេធ្មប់នៅក្នុងរាងកាយខាស៊ីនេះវិញបន្ទាប់ពីជជែកគ្នាបានមួយសន្ទុះនីក្លាសគឺមិនទាន់ហ៊ានទៅធ្វើអ្វីនៅតាមចិត្តក្តៅភ្លាមៗទេព្រោះគេហាក់បីដូចជាមានអារម្មណ៍ថានាងខាស៊ីពេលនេះគឺនិយាយស្ដីមកដូចគឺលក្ខណៈដូចម្ដាយខ្លួននៅពេលនឹងដែរនាងក៏បាននិយាយថាជីវិតរបស់នីក្លាសគឺត្រូវតែជួបទុកផ្ទួនផ្ទួនបែបនេះដោយសារតែភាពសាហាវរបស់គេនឹងឯងដែលធ្វើឲ្យនីក្លាសទ្រាំស្ទើរតែមិនបានតែកូនចៅរបស់ខាស៊ីចូលមកចាំជួយភ្លាមៗនីក្លាសក៏មិនទាន់ហ៊ានធ្វើសកម្មភាពអ្វីដែរបានត្រឹមតែឈរសម្លឹងនាងខាស៊ីហើយក៏បានដើរចេញទៅនៅពេលត្រឡប់មកដល់ផ្ទះវិញនីក្លាសក៏បានប្រាប់អ៊ីឡៃចានៅពេលដែលគេជួបនាងខាស៊ីគេមានអារម្មណ៍ថានាងគឺដូចជាម្ដាយរបស់ខ្លួនចឹងហើយស្របពេលនឹងដែរអ៊ីឡៃចាក៏បាននិយាយថាឪពុកមៃកឺសិនគឺត្រឡប់មកវិញដូចគ្នាដែលធ្វើឲ្យបងប្អូនទាំងពីរចាប់ផ្ដើមមើលមុខគ្នា
ព្រោះថានៅពេលនេះគឺប្រឈមនឹងគ្រោះថ្នាក់ធំបំផុតប៉ុន្តែអេលីជាក៏បាននិយាយថាឪពុករបស់គេមៃកូសិននឹងគឺត្រូវដាវីណាឃុំក្រងវិញ្ញាណបានហើយនីកូឡាស់បរោះចិត្តក្តៅក៏សួរទៅបងប្រុសថាបើអញ្ចឹងមែនតើពួកយើងត្រូវចាត់ការអ្នកណាមុនអីបាទនៅពេលនេះសង្គ្រាមឪពុកម្តាយនិងកូនខ្លួនឯងហើយចំណែកនាងហេលីក៏បានដឹកនាំក្រុមចោចដែលចោះចូលជាមួយនឹងធីមខ្លួនប៉ុន្តែបែរជាមិនឃើញវត្តមានអូលីវើហេលីនាងក៏បានប្រាប់ថានាងបានឲ្យអូលីវើធ្វើជាជនបង្កប់ចូលទៅរួមដៃជាមួយនឹងពួកថ្មប់ដើម្បីមានការអ្វីរាយការណ៍មកឲ្យនាងធ្វើឲ្យនីកូឡាស់ញញឹមបិទមាត់មិនចិត្តព្រោះថាហេលីនាងបានធ្វើការបានល្អក្រឡេកមកមើលខូលវិញនៅពេលដែលមកដល់ផ្ទះភ្លាមធ្វើឲ្យគេខឹងយ៉ាងខ្លាំងទៅលើហ្វីនដែលបានបញ្ជាឲ្យក្រុមចោរទាំងនោះទៅវាយប្រហាររូគេនិងដាវីណាតែតាមពិតវាជាបញ្ជារបស់ម្ដាយថ្មប់ខ្លួនសោះខូលនៅតែខឹងព្រោះតែមុខរបស់គេត្រូវមានស្នាមលែងសង្ហាញ៉ែស្រីបានទៀតហើយនៅពេលដែលគេខឹងកាន់តែខ្លាំងរឹងទៅតឹងមិនព្រមស្ដាប់ស្រាប់តែម្ដាយថ្មប់ក៏បានប្រើវេទមន្តប្រមានដល់គេរហូតទាល់តែគេនិយាយសុំទោសប៉ុន្តែនៅថ្ងៃនឹងដែលគេបានជួបនឹងឪពុកមៃខឺសិនគឺមិនបាននិយាយប្រាប់ទៅម្ដាយខ្លួនឡើយគឺបានត្រឹមតែប្រាប់ថាខ្លួនបានសន្លប់ដោយមិនដឹងថាមានអ្វីកើតឡើងនោះឡើយចំណែកអ៊ីឡាយ៉ាវិញគាត់កំពុងតែសង្ស័យទៅលើម៉ាសែលខ្លាចគេខົບខិតជាមួយនឹងដាវីណាដើម្បីជួយឲ្យឪពុកមៃខឺសិនចេញមកសម្លេះខ្លួននឹងនីកូឡាស់ប៉ុន្តែម៉ាសែលបានបដិសេធហើយក៏បានបញ្យល់ថាហេតុអីគេត្រូវធ្វើបែបហ្នឹងព្រោះតែខ្លួនគឺជាវីមផៃអឺដែលនីកូឡាស់បានបំផ្លែងបន្ទាប់មកម៉ាសែលក៏បានដើរទៅជិតនារីម្នាក់ដែលនាងមានឈ្មោះថាគីដែលនាងស្ម័គ្រចិត្តធ្វើជាវីមផៃអឺចំនួនថ្មីរបស់ពួកគេហើយម៉ាសែលក៏បាននិយាយថាគេបានឲ្យនាងជញ្ជក់ឈាមរបស់គេពី3ម៉ោងហើយបន្ទាប់ពីនោះរាងកាយរបស់គេនឹងទៅជាវីមផៃអឺដូចគ្នាហើយគេក៏សង្ឃឹមថាអ៊ីឡាយ៉ានឹងបង្ហាត់រូបនាងឲ្យល្អជាងដែលអ៊ីឡាយ៉ាបានបង្ហាត់រូបគេកាលពីមុន